ប៉ាអើបងស្រង់ចង់សួរកាបងឯងនៅក្របងឯងធ្វើម៉េចបានបានម៉ាក់អ៊ីបង បានម៉ាក់អ៊ីបានម៉ាក់អ៊ីក៏ខ្ញុំមិនតន់មិនមែនក្រដែរ បងឯងគាត់នៅនៅវា មានហូប មានហូបអញ្ចឹងមានន័យថាជីវភាពលើសក្របន្តិចតែថាបងឯងធ្វើម៉េចបានបានគាត់បង មិនបានបានគាត់នឹងមានន័យថាម៉េច ចាំបងឯងបងឯងមានតិចនិចអីមិនបានបងឯងកាលហ្នឹងគីងគក់ដែរឬក៏យ៉ាងម៉េច អូខ្ញុំចូលចិត្តនាគរាជហ្នឹង បងចិត្តទៀតរាជអី អឺ អូមានន័យថាបងឯងវិវត្តខ្លួនពីគីងគក់មកនេះរាជទៅហើយកាលហ្នឹង យើងមើលគេដែរគេស្រឡាញ់យើងអត់បើគេស្រឡាញ់យើងដែរហ្នឹងបានយើងទៅរួច បាទ ណាដូចអ្នកខ្លះវិញវាដូចជាអត់មានសូនហ្នឹងទៅតែឯងណា បាទ ដល់ទៅតែឯងហើយក្មេងគ្នាឃើញអញ្ចឹងគ្នាធុញចងាប់ហើយមកប្រាប់ខ្ញុំថាអាពូហ្នឹងមកថតតែខ្ញុំអញ្ចឹង ចុះបងឯងអាចសួរមេធាវីបានទេករណីដាក់ថ្នាំសម្រាប់អុកញ៉ាអីចុះគុកប្រហែលមក កុំនិយាយភាសាណាអូនណា អញអស់និយាយមក ប៉ាអើបងស្រង់បងសុំសួរវិញបង គេកុំលេងប្រឡំមែន អើនិយាយលេងទេបងច្រឡំគេហៅប៉ាក្នុងរឿងច្រើនពេកទៅវាច្រឡំជាប់មាត់បង កូនស្រីខ្ញុំតែមួយ ចុះកូនម៉ែខ្ញុំសល់កូនខ្ញុំសល់កូនតែមួយទេតា ក៏តែមួយតែច័ន្ទឯងគឺអីខ្ញុំគឺអីមិនមែនប្រកាន់បណ្ណាឯគ្នាក្មេងនៅរៀន បាទចាខ្ញុំនៅរៀន លេ ទេ ងដឹងលេងមែនដឹងមែន ឥឡូវឥឡូវចឹង លេងទៅបានហើយមិនបាច់មែនទេកូនខ្ញុំគ្នាគ្មានក្នុងច័ន្ទឯងក្នុងភ្នែកទេ ឥឡូវអត់អីទេប៉ុន្តែខ្ញុំចង់សួរបយមួយចង់សួរការបយនៅក្របងឯងធ្វើម៉េចបានបានម៉ាក់អ៊ីបង បានម៉ាក់អ៊ីបានម៉ាក់អ៊ីក៏ខ្ញុំមិនតន់មិនមែនក្រដែរ បងឯងគាត់នៅនៅវា មានហូប មានហូបអញ្ចឹងមានន័យថាជីវភាពលើសក្របន្តិច សំរុំ សំរុំ យើងកុំនិយាយពាក្យក្រកម្រិតជីវភាពទាបហើយនឹងមធ្យម អូខេ យើងមធ្យម ហើយកាលហ្នឹងបងឯងធ្វើម៉េចបានបានគាត់បង មិនបានបានគាត់នឹងមានន័យថាម៉េច ចាំបងឯងបងឯងមានតិចនិចអីមិនបានបងឯងកាលហ្នឹងគីងគក់ដែរឬក៏យ៉ាងម៉េច អូខ្ញុំចូលចិត្តនាគរាជហ្នឹង បងចិត្តទៀតរាជអី អឺ អូមានន័យថាបងឯងវិវត្តខ្លួនពីគីងគក់មកនេះរាជទៅហើយកាលហ្នឹង កាលខ្ញុំមកពីស្រុកដំបងខ្ញុំមិនមែនគីងគក់ទេខ្ញុំកូនថ្លែន កូនថ្លែន ហ្នឹងហើយដល់ថ្លែនវិវត្តទៅទៅជាស្តៀងនាគ អូស្តៀងនេះ ហឹម អញ្ចឹងវាឡើងប្រគួយបង អត់ទេអូថ្លែនបានប្រគួយ ប្រគួយហ៎ជា ហឹមប្រគួយបានទៅរៀងរៀងចិត្តនាគរាជចឹងណា ទៅបងឯងកាលហ្នឹងធ្វើយ៉ាងម៉េចមានតិចនិចយ៉ាងម៉េចបានធ្វើឲ្យអ្នកមានគេចាប់អារម្មណ៍ហ្មង អ្នកមានចាប់អារម្មណ៍អ្នកមានចាប់អារម្មណ៍តើឲ្យយើងរៀងមានដែរ អូជាងកាលហ្នឹងបងឯងមានអីដែលជាកតាលិកជំរុញអីគេចាប់អារម្មណ៍បងឯង សំខាន់យើងជាមនុស្សល្អទៅ បាទ ជាមនុស្សល្អទី2យើងមើលគេដែរគេស្រឡាញ់យើងអត់បើគេស្រឡាញ់យើងដែរហ្នឹងបានយើងទៅរួច បាទ ណាដូចអ្នកខ្លះវិញវាដូចជាអត់មានសូនហ្នឹងទៅតែឯងណា បាទ ដល់ទៅតែឯងហើយក្មេងគ្នាឃើញអញ្ចឹងគ្នាធុញចងាប់ហើយមកប្រាប់ខ្ញុំថាអាពូហ្នឹងមកថតតែខ្ញុំអញ្ចឹងអ៊ំហ្នឹងមកថតតែខ្ញុំអញ្ចឹងប៉ាមកពេលណាមកថតតែវីដេអូអញ្ចឹងនិយាយចេះនិយាយចោលហូមថាអើយកូនអើយទ្រាំទៅ គេថាសំណួរដែលខ្ញុំសួរបងហ្នឹងគឺខ្ញុំអត់សួរតាក់ទងនឹងខ្ញុំទេខ្ញុំសួរតែបងមូលហេតុទេបងបែរក្រៅពីភាពចេះដឹងផងបងឯងហើយភាពក្រមធ្យមផងបងឯងហើយមានអីទៀតអត់ វាជាមានអីទេ អូនេះបុណ្យសំណាងសុទ្ធសាធហ្មងណា គ្រាន់តែថាជីវិតយើងមួយមួយធម្មតាដៃគូជីវិតតើស្រឡាញ់គ្នា បាទ តើស្រឡាញ់គ្នាដែរបានទៅរួចបើអត់ស្រឡាញ់គ្នាទៅមិនរួច អូ ហើយគ្មាននរណាគេនាគរាជទេប្រគួយថ្លែនលើគ្នាណា អូអញ្ចឹងខ្ញុំក៏ប្រភេទប្រគួយថ្លៃណែបងឯងខ្លាចជានាគរាជអីមែនតើនេះ អាចតា អាចហ៎ អាចតើឡាអឺជាប់បត់ល្មើសមួយពីរអីគុកអីសិនមិននេះ អូសរុបមកមិនមិនមិនចង់លើកទឹកចិត្តឬក៏ចង់មិនឲ្យទៅឲ្យគ្នាប្រគួយនេះហើយមិនទៅជាបាត់ល្មើសទៅវិញ អត់ទេជួនកាលក្មេងខ្លះគ្នាអត់តាន់គ្រប់អាយុអីស្រួលបួលអញ្ចឹងណា 22ហើយអត់គ្រប់អាយុទៀត បើយើងនិយាយចំភាសាខ្មែរហៅដូចយើងក្បាលកាចាស់ហើយយើងទៅអឺធ្វើឲ្យក្មេងលងបាក់អីអាហ្នឹងអាចខុសខុសច្បាប់ខ្លះដែរ បាទ អានេះហៅថាអីច្បាប់ដោយសារអ្នកហ្នឹងលួងលោមក្មេងដែលមិនមានការព្រមព្រៀងហើយយកទៅបង្ហោះ Facebook ពេញទឹកពេញដីគេច្រឡំអាហ្នឹងអត់ត្រូវទេ ជឿបងបងដូចអ្នករៀនសូត្រច្បាប់ដែរបងមែនទេយល់ចេះដឹង ខ្ញុំ ច្បាប់ច្រើនផងហ៎ ខ្ញុំអត់មានរៀនសូត្រច្បាប់ទេខ្ញុំរៀនសាមញ្ញតែខ្ញុំមានមេធាវី អូចុះបងឯងអាចសួរមេធាវីបានទេករណីដាក់ថ្នាំសម្រាប់អុកញ៉ាអីចុះគុកប្រហែលមក កុំនិយាយភាសាណាអូនណា អូខេ អូ ទៀតហើយអញហើយតែបានផ្ទះបាញ់អត់ត្រូវមែន អស់បារម្ភរឿងបញ្ហាស្អុយមាត់គេសុំបាយទៀតទៅនេះណែថ្នាំដុសធ្មេញ Jensen ម៉ែអ៊ីមានពីរជម្រើសថ្នាំដុសធ្មេញ Jensen ខ្មៅនិងថ្នាំដុសធ្មេញទឹកឃ្មុំអាចប្រើប្រាស់បានទូទៅទាំងយុវចាស់និងយុវវ័យហើយមួយទៀតបងប្អូនអរគ្នាតម្លៃត្រឹមតែ5ដុល្លារតែប៉ុណ្ណោះអាចប្រើប្រាស់ចន្លោះពី3ខែរហូតដល់5ខែវ៉ាវអស្ចារ្យមែនទែនអូភ្លេចប្រាប់បងប្អូនអរគ្នាក្រុមហ៊ុនក៏មានទទួលតំណាងចែកចាយក៏ដូចជាលក់ដុំនិងលក់រាយផងដែរសម្រាប់បងប្អូនអរគ្នាដែលមានចំណាប់អារម្មណ៍អាចទំនាក់ទំនងតាមគណនី Facebook ឬក៏លេខទូរស័ព្ទខាងក្រោមនេះបាន។